ចូលមកមេរៀនយើងបន្តទៅអញ្ចឹងនៅក្នុងមេរៀននេះយើងនិយាយអំពី array array 3D ឬក៏ array 3 dimension។ អញ្ចឹងយើងគ្រាន់តែបង្កើត array យើងមួយទៀតមកនៅក្នុងនេះអឺយើងដាក់អឺ3អឺ3ចឹងមក d array ចឹងមក dot c cpp នឹងមកយើងដាក់ឈ្មោះឲ្យចំចំចឹងមកយើងស្រួលរកអញ្ចឹងនេះយើងសូម click ចឹងមកកន្លែងនេះអឺចឹងមកសូមដាក់នេះតមកយើងចេះមកយើងអឺ system clear មក system clear មួយ system clear មួយមកអញ្ចឹងយើងកន្លែងនេះធមសុំអឺលុបចោលសិនវាលោតមកអញ្ចឹងអញ្ចឹងកន្លែងនេះ array dimension របស់យើងនៅក្នុងនេះយើងដូចតែ two dimension array ដែរទេតែគ្រាន់តែយើងថែម syntax របស់វាឧទាហរណ៍ថា syntax របស់វាឧទាហរណ៍ថាអានេះខ្ញុំសុំ comment មួយចុះ comment កន្លែងនេះចង់ហៅពី syntax array 3D 3D វា 3D array របស់វាដងរបស់យើងគឺ syntax របស់វា syntax របស់វាកន្លែងនេះអឺកន្លែងនេះអឺថតថា data type មកដូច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 តែយើងដូចគ្នាអញ្ចឹង data type មក What the fuck? អឺ data type អើយវាមិនដែលបាញ់ប៉ុណ្ណឹងអត់ងាប់ទៀត data type អញជឿរវាដេញវាយ តបមក array ធីមគេប៉ះធីមគេសុន array name យើងហ្នឹងបន្ទាប់មកយើងមាន អត់និយាយថា គេហៅថាកន្លែងនេះមាន3មានមានទំហំរបស់វា3 ដុំ ណា3យើងមក ប៉ះធីមគេសុនទៅវិញ ណាអញ្ចឹងយើងកន្លែងនេះគេហៅថា depth អឺ depth អីគេ depth ចេញទៅទាញជួយ depth បានថាជម្រៅឬក៏ page ឬក៏អឺផ្នែកមួយនៃ column របស់យើងអញ្ចឹងទៅអញ្ចឹងកន្លែងនេះគេហៅ row កន្លែងនេះគេហៅ column ដូចគ្នាដូច two array យើងរបស់យើងអញ្ចឹងកន្លែងនេះគេហៅថា depth ឬជម្រៅឬក៏ទំហំឬក៏បើនិយាយពីជម្រៅនិយាយពីម៉ែត្រគីបគេគិតជាជម្រៅបើនិយាយពី page គេគិតជាទំព័រអញ្ចឹងកន្លែងនេះគេគិតជា page គិតជា row គិតជា column នៅក្នុងហ្នឹងអញ្ចឹងនៅក្នុងហ្នឹងអឺយើងតាំងដូចតាំងនេះ data type របស់យើងយើងដាក់អឺ3 3D array របស់យើងមក array ចឹងមកថយយើងដាក់ចឹងមកយើងតាំង3ដូចគ្នាមកហេសុំខ្ញុំចង់បានបែបនេះចុះអញ្ចឹងនៅក្នុងនេះហើយបើយើងប្រកាសអញ្ចឹងឧទាហរណ៍ថាអានេះអានេះគេហៅថា depth នេះម្ដុំនេះគេហៅថា depth បន្ទាប់មកនៅក្នុង depth ហ្នឹងយើងមាន row ហើយនិង column អញ្ចឹងនៅក្នុង depth វាមាន row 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 index ទី0 row index ទី1 row index ទី2អញ្ចឹង depth របស់យើង depth របស់យើងយើងយកយើងយកនៅក្នុងនេះនៅក្នុង depth យើងមាន row មាន column អញ្ចឹងយើងយកបើយើងគិតទៅនៅក្នុង depth របស់យើងគឺមាន two array នៅក្នុងហ្នឹងបើយើងនិយាយនៅក្នុង depth យើងមាន two array នៅក្នុងហ្នឹងអញ្ចឹងនៅក្នុង depth ហ្នឹងយើងមាន two array កូននៅកពកបាក់ចុយសម្រាប់យី នៅក្នុង depth ហ្នឹងយើងមាន array ហ្នឹងបន្ទាប់មកអឺមាន two array នៅក្នុង depth មាន two array អញ្ចឹង two array ហ្នឹងយើងមាន row មាន column ដូចធម្មតាអញ្ចឹងពេលយើងដាក់កន្លែងនេះ3ឧទាហរណ៍ថាយើងដាក់3អញ្ចឹងយើងត្រូវថែម depth របស់យើងមួយទៀតហើយយើងត្រូវថែម depth របស់យើងម្ដុំទៀតហើយណាយើងដាក់ត្រូវថែម depth របស់យើងម្ដុំទៀតអញ្ចឹងវាបានទៅជា3ទៅជា3 depth នៃ array របស់យើងអញ្ចឹង វាបានទៅជា3 div របស់យើងបើយើងថែម4ទៀតកន្លែងនេះត្រូវមានអឺ div array របស់យើងមួយទៀតអញ្ចឹងពេលយើង div ថែម div យើងត្រូវថែម div ខាងយើងបើយកឧទាហរណ៍ថាត្រូវថែម column កន្លែងនេះអញ្ចឹងពេលយើងថែម row កន្លែងនេះយើងត្រូវថែម row វាមួយជួរមួយជួរមួយជួរចេះមួយជួរចេះជួរចេះទៀតហើយមែនអត់នៅក្នុងហ្នឹងបើយើងថែម column នៅនេះ4យើងត្រូវថែមមួយជួរនេះ4ដែរមួយជួរនេះ4ដែរមែនអត់មួយជួរនេះ4 4ដូចគ្នា4 4ដូចគ្នាអញ្ចឹងទៅអញ្ចឹងហ្នឹងគេហៅថា3 dimension array ឧទាហរណ៍ថាបើយើងចង់ចង់ loop វាចង់ loop ចង់បង្ហាញនៅទម្រង់ array របស់យើងមួយមួយហ្នឹងណាចង់បង្ហាញនៅទំហំ array របស់យើងមួយមួយយើងមានអីយើងគ្រាន់តែចាប់ loop វាមកដូចយើង loop មួយជាន់ loop ពីរជាន់ loop 3ជាន់3 array យើង loop 3ជាន់អញ្ចឹងទៅសម្រាប់អឺ two array យើង loop ពីរជាន់ទៅមកបើយើងចង់អឺស៊ីឲ្យនៅធាតុនីមួយមួយឬក៏ div នីមួយមួយឬក៏ row នីមួយមួយនៅក្នុងហ្នឹងអញ្ចឹងយើងមាន int របស់យើងមកប្រាប់ថា i នេះស្មើ0ដូចដូចយើងពីមុនអញ្ចឹងហើយ i របស់យើង គេហៅអាប្រេស៊ីលមក ស្មើ3ទៅយើងស្មើ3ទាំងអស់ស្មើ3ទាំងអស់ដោយសារតែពួកវា3 3ដូចគ្នាអញ្ចឹងតមកនៅក្នុងនេះយើងមាន loop loop មួយទៀតណា loop មួយហើយនៅក្នុងហ្នឹងនៅក្នុង loop ហ្នឹងយើងមាន loop មួយទៀត loop មួយទៀតណាគេហៅ nested loop ដែលយើងរៀនពីមុនមកហ្នឹងអញ្ចឹងកន្លែងនេះសូមបិទ OK កន្លែងនេះកន្លែងនេះយើងគិត div div array ទេហើយកន្លែងនេះយើងរបស់យើងអញ្ចឹងកន្លែងនេះយើងមាន J array របស់យើងអញ្ចឹងមកតមកកន្លែងនេះយើងមាន loop ធម្មតាអញ្ចឹងទៅកន្លែងនេះយើងបន្ទាប់មកហ៎ដូចគ្នាចឹងដូច array ដូច array ធម្មតាអញ្ចឹងដូច two array អញ្ចឹងតែគ្រាន់តែយើងឧទាហរណ៍ថាកន្លែងនេះយើងចាប់នៅ div នីមួយនីមួយពីមុន i យើងតាំងដោយដោយអក្សរ div អញ្ចឹង i យើងតាំងដោយអក្សរអឺអក្សរ div អញ្ចឹងពីមុន i យើងតាំង0ចុះយើងគ្រាន់តែថែមដូរធាតុមួយទៀតមកអានេះថង comment comment ឲ្យអ្នកទាំងអស់គ្នាយកអញ្ចឹងមកកន្លែងនេះ i តបមកកន្លែងនេះ j អញ្ចឹងមកតបកន្លែងនេះ k អញ្ចឹងមកហ៎អញ្ចឹងយើងយក variable របស់វានីមួយៗហ្នឹងមកមក loop មកហ៎អានេះតាំងដល់ i តាំងដល់ j តាំងដល់ k អញ្ចឹងមកអញ្ចឹង3 3ដូចគ្នាអញ្ចឹងមកបន្ទាប់មកយើង loop មកយើង run មកវាឃើញ array របស់យើងបែបនេះនៅលើ console ហើយណាយើងនឹងឃើញធាតុធាតុរបស់យើងនីមួយៗនៅក្នុង row របស់យើងហ្នឹងហើយនៅក្នុងធាតុរបស់យើងនីមួយៗក្នុង row ហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាយើងចង់ loop div loop អីយើងចង់បូកអីបញ្ចូលគ្នាអីដូចដូច two array យើងដែរអញ្ចឹងអញ្ចឹងកន្លែងនេះខ្ញុំសូមសិនថាប្រសិនបើយើងចង់ចង់បូកបូកធាតុ array របស់យើងទាំងអស់ចូលគ្នា div 3របស់យើងអញ្ចឹងយើងគ្រាន់តែ loop មកឧទាហរណ៍ថាកន្លែងនេះ ទួយម៉ែវាលើគប់ទៅបាច់ម៉ែដៃទៅហាក់ទុយម៉ែហ្នឹងមែនណា ឧទាហរណ៍ថានៅក្នុងហ្នឹងបើសិនជាយើងចង់បូកធាតុនឹងទាំងអស់ចូល div ទាំង div ទី1 div ទី div ទី0 div ទី1 div ទី2ហ្នឹងអបូកចូលគ្នាទាំងអស់ហើយធាតុបូក row នីមួយមួយបូក column នីមួយមួយចូលគ្នាទាំងអស់ក្នុងហ្នឹងអញ្ចឹងយើងគ្រាន់តែចាប់យកនេះយើងគ្រាន់អានេះយើងចាប់យកធាតុបានណាចាប់យកធាតុទាំងអស់បានហើយពេលយើងចាប់ធាតុទាំងអស់បានយើងគ្រាន់តែតាំង variable មួយមកកន្លែងនេះ int total ចុយច្បាស់មែន ស្មើ0មកបន្ទាប់មកអឺយើងគ្រាន់តែដូរ variable នេះចេញមកកន្លែងនេះយើងបូកអឺយើង total របស់យើងមក total បូកស្មើតមកកន្លែងនេះយើងអឺយើងស៊ីឲ្យវាមកធម្មតាមកណាកន្លែងនេះយើងដូចជាលុបចោលទៅយើងបាច់ដាក់វាទេព្រោះអី យើងអត់ត្រូវការវាចុះបន្ទាត់ទេពេលវា loop អញ្ចឹងយើងបិទវាមកអញ្ចឹងវាឃើញ total របស់វា total ធំ100%នេះហើយ OK យើងមកបូករបស់យើងមកអញ្ចឹងនៅក្នុងនេះវា error អញ្ចឹងយើងគ្រាន់តែលុបលុបនេះចោលមកអញ្ចឹងនៅក្នុងនេះវា three array យើងថែម k មួយទៀតមកថែម k របស់យើងមកប៉ុណ្ណេះបានហើយអញ្ចឹងអានេះយើងបូកនៅ depth របស់យើងចូលគ្នាទាំងអស់អញ្ចឹងអញ្ចឹងយើងសាក់ run មកទេអញ្ចឹងយើងឃើញ depth របស់យើងហើយ depth ទី1 45 depth ទី2 100 126 depth ទី2គឺ207អញ្ចឹងបានន័យថាវាបូកមក depth depth នេះហ្មងនេះមក depth អានេះអ2 depth អានេះ3 depth អញ្ចឹងវាបូកឧទាហរណ៍ថា depth ហ្នឹង45នេះ45នេះបានន័យថាមួយ depth មកមួយ depth មួយ depth នៃ row ហ្នឹងមកដូចពីមុនមុនដំបូងអានេះអានេះគ្រាន់តែជាម្ដុំនេះគ្រាន់ជា two array របស់យើងមិនអត់គ្រាន់តែជា two array របស់យើងអញ្ចឹង two array របស់យើងហ្នឹងស្មើ45ពីមុនអញ្ចឹងពេលដែលយើងបង្កើតជា three array three array វាចាប់អា two array ហ្នឹងទៅជា depth មួយបន្ទាប់មកបានជា45ហ្នឹងអញ្ចឹងដល់ថាពេលដែលយើងបានជា three array វា depth ណា two array ហ្នឹងជា depth នៃ three array នៃ three array របស់យើងហើយអញ្ចឹងនៅក្នុង depth មួយមួយហ្នឹងមាន two array នៅក្នុងហ្នឹងអញ្ចឹងនេះយើងបូកជា depth depth វាបានចេញជា three array មួយដោយសារតែយើងក្តោប two array មក depth two array មក depth two array មក depth អញ្ចឹងខ្ញុំបង្កើតជា three array អញ្ចឹងបានជា depth three array ហ្នឹងហើយអញ្ចឹងអឺ three array សូមបញ្ចូលតែប៉ុណ្ណឹងសិនប៉ុណ្ណឹងដោយសារតែវាបើយើងបញ្ចូលទៅវាស៊ីជម្រៅទៅមុខទៀតអញ្ចឹងណាអញ្ចឹងសូមតែប៉ុណ្ណឹងឧទាហរណ៍ប៉ុណ្ណឹងនឹងប៉ុណ្ណឹង។